លោកចំទៀវអកញាណនឹមវណ្ណៈបានបញ្ចេញទស្សនៈពាក់ព័ន្ធនឹងជំនឿគណៈដាល់ព្រះអង្គច័ន្ទមុនីកំពុងតែមានការគាំទ្រយ៉ាងភ្លូកទឹកភ្លូកដីបានយាយអំពីប្រកតិណីមរបស់ព្រះធម្មវគ្គវៈនិស័យច័ន្ទមុនីជឿជាក់ថាប្រិយមិត្តបងប្អូនមហាជនបច្ចុប្បន្នជ្រាបឲ្យថានាពេលបច្ចុប្បន្ននេះមានបងប្អូនប្រជាពុទ្ធបរិស័ទជាច្រើនបានវាសឹកដៃចាស់ថ្លាជាមួយនឹងព្រះអង្គដោយសាស្តាតែព្រះអង្គតែងតែផ្តល់នៅអាវ៉ាតបង្ហាញពីហេតុ ផលធ្វើឲ្យមនុស្សលោកបានយល់ថាអ្វីជាការប្រព្រឹត្តខុសថាអ្វីជាការអនុវត្តត្រូវតែយ៉ាងណាគេសង្កេតឃើញថាមានប្រជាពុទ្ធបរិស័ទដែលមានសេចក្តីថ្លៃថ្នូរជាមួយនឹងព្រះអង្គចន្ទមុនីមួយចំនួនជាជាក់ថាព្រះអង្គមានបុណ្យបារមីពូកាយស័ក្តិសិទ្ធដែលជាហេតុនាំឲ្យអ្នកខ្លះបាននាំគ្នាទៅដងទឹកស្រះដែលព្រះអង្គបានផ្សាយមេត្តានឹងអ្នកខ្លះទៀតបានយកទឹកសុតនិងប្រេងកុលាដែលព្រះអង្គបានប្រោសព្រំដល់ជាជាក់ថាជារបស់ដែលមានបុណ្យបារមីពូកាយស័ក្តិសិទ្ធហើយអ្នក ទៀតក៏បាននាំគ្នាទៅបោជស្មៅនៅចុំវិញទីបរវេណវត្តសុននិងបានកាច់មែកស្លឹកទឹកដោះគោដល់ព្រះអង្គចន្ទមុនីគង់ទេសនាដល់ជឿថាជាអសត់ដល់ពូកែសាស្ត្ររហូតដល់មានអ្នកវាយប្រហារដល់ព្រះអង្គថាបើបារមីពូកែមិនដាច់មិនជួយបងធនាគីឲ្យផងបើបារមីពូកែមិនដាច់មិនទៅប្រះព្រំនៅមន្ទីរពេទ្យឲ្យអ្នកជំងឺជាសះស្បើយផងលឡាយ៉ាងណាចុំវិញរឿងរាវខាងលើនេះព្រះធម្មវគ្គៈវាសីចន្ទមុនីបាន បញ្ជាក់ច្បាស់ច្បាស់ហើយថាវាមិនពូកែអ្វីនឹងរបស់ទាំងនោះទេដោយក្រន់តែទឹកដាល់បងប្អូនកាន់យកមកនឹងឲ្យព្រះអង្គបានផ្សាយមេត្តាទៅវាគ្រប់គ្រាន់ហើយងាកមកលោកចំទៀវអកញ្ញានិមវណ្ណដែលជាកូនស្រីបង្កើតរបស់លោកចំទៀវចាត់បនហ៊ុនសីណាតនៅព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2023នេះក៏បានបញ្ចេញទស្សនៈផ្ទាល់ខ្លួនពាក់ព័ន្ធនឹងរឿងជំនឿដែរថាចម្ពោះការជឿឬជំនឿគឺស្ថិតនៅលើបកគលផ្ទាល់ខ្លួនដែលគ្មានការ បងខាត់បងខំតើបងប្អូនមានចំណល់ថាហេតុអ្វីខ្មែរនឹងចិនបងកើតចំនួនទេទោះជាការព្យាបាលផ្លូវចិត្តឬជំងឺដែលពពន់នឹងសរសៃប្រសាទរបស់រាងកាយបើការជឿអាចព្យាបាលបាននោះគួរតែបណ្ដោយព្រោះអង្គបុគ្គលដែលស្ថិតក្នុងសាសនាព្រះពុទ្ធរបស់យើង នៅលើលោកមានអភូតហេតុដែលអាចយកឈ្នះជំងឺជាច្រើននៅលើផែនដីទេបើកត់ទៅពីមុនឈឺបន្តិចបន្តួចគឺធ្វើដោយខ្លួនឯងដូចជាក្អកខ្យល់តែឥឡូវគឺភ័យខ្លាចណាស់សូម្បីជំងឺនោះធ្លាប់ជួបតាំងពីកុមារភាពដល់យើងអាចឈ្នះវាបានហើយមកស្លន់ស្លាវនៅពេលនេះហើយចំពោះការក្អកខ្យល់มันមិនមែនចេះតែក្អកនោះទេគឺអាស្រ័យលើបកគលត្រូវស្គល់នៅខ្យល់ដង្ហើមផងដែរយល់ដឹងពីរបៀបព្យាបាលនៅពេលកម្ដៅខ្លួនឡើងមានច្រើន នៅក្នុងភាសាខ្មែរមានការបង្រៀនឲ្យយើងស្វែងយល់ពីរាងកាយដែលស្ថិតនៅក្នុងហ៊ានទាំង5ដែលមានលើខ្លួនយើងហើយអ្វីពិសេសគឺការស្វែងយល់របស់យើងថាជាអ្វីឲ្យប្រកາດ